ារឿយរឿយអ្នកស្រីសេតស្រីមុំស្ត្រីមីម៉ៃកូន3រស់នៅស្រុកបាទីខេត្តតាកែវតែងតែយកកូនកូនទៅតាមខ្លួនដើម្បីទិញអេតចាយកាលពី6ខែមុនអ្នកស្រីបានសម្រេចចិត្តទុកកូនតូចតូចចំនួន2នាក់នៅផ្ទះឲ្យម្ដាយជួយមើលដើម្បីទៅទិញអេតចាយពីអ្នករស់រើផ្ទះមួយនៅក្បែរនោះដោយអ្នកស្រីបារម្ភថាដីសង្កសីធ្លាក់លើកូនពេលនោះគឺជាលោកចុងក្រោយដែលអ្នកស្រីបានឃើញមុខកូនស្រីទាំងពីររូបរបស់អ្នកស្រីដោយសារពួកគេលងទឹកស្រះនៅក្បែរផ្ទះមិនបានមកម៉ោងទេទៅទីនឹងមិនបានមកម៉ោងទេហួយទៅខ្ញុំនឹកឃើញថាមិនបានមកម៉ោងនិយាយទៅទីតែមកកន្លែងអញ្ចឹងណាមិនថាប្រហែលជាលះបានមកវិញអញ្ចឹងខ្ញុំរៀបចំដាក់លើលម៉ក់បងខ្ញុំទៅហៅថាកូនលងទឹកទុនខ្លួនអស់អញ្ចឹងខ្ញុំទៅលាក់ចោលខ្ញុំជិះរត់មកកំពុងអង្គុយនៅខាងមុខផ្ទះទំហំប្រមាណជា3ម៉ែត្រគុណ4ម៉ែត្រដែលមានព្យួររូបថតកូនតូចៗទាំងពីររបស់អ្នកស្រីស្ទើរតែពេញពាក់កណ្ដាលជញ្ជាំងផ្ទះអ្នកស្រីសេតស្រីមុំនិយាយថាកូនស្រីរបស់អ្នកស្រីទាំងពីរអាយុ2ឆ្នាំកន្លះនិង3ឆ្នាំកន្លះស្ត្រីវ័យ30ឆ្នាំប្លាយរូបនេះបន្តថាស្រះទឹកដែលកូនស្រីរបស់អ្នកស្រីទាំងពីរលងនោះមានជម្រៅជាង2ម៉ែត្រនិងមានចម្ងាយប្រមាណជា700ម៉ែត្រពីផ្ទះអ្នកស្រីប៉ុន្តែមិនមានរបងហុំព័ទ្ធការពារនោះទេនិយាយបណ្ដាយកដៃជូតទឹកភ្នែកដល់កំពុងស្រក់បណ្ដាអ្នកស្រីសេតស្រីមុំបន្តថែមថាអ្នកស្រីស្ដាយក្រោយដែលមិនបានប្រាប់កូនឲ្យប្រុងប្រយ័ត្នចំពោះការលងទឹកនិងមិនបានមើលថែកូនបានដិតដល់ដោយសារពេលហ្នឹងខ្ញុំគិតថាអញ្ចេះខ្ញុំថាយកកូនខ្ញុំទៅខ្ញុំខ្លាចគ្រោះថ្នាក់ដោយសារអីខ្លាចសង្កសីឲ្យដាច់ធ្លាក់លើអញ្ចឹងណាអញ្ចឹងខ្ញុំនឹកឃើញខ្ញុំទៅសវ៉ាត់ថ្លឹងម្នាក់ឯងឲ្យលឿនទៅអាហ្នឹងការពារខ្លាចថាកុំឲ្យត្រូវកូនខ្ញុំអញ្ចឹងណាតែបើខ្ញុំនិយាយទៅអត់ដឹកស្មានថាកូនខ្ញុំទៅជាអញ្ចឹងអ្នកស្រីបន្ថែមថាក្មួយប្រុសស្រីរបស់អ្នកស្រីចំនួន2នាក់ទៀតដែលមានអាយុចន្លោះពី3ទៅ5ឆ្នាំក៏បានលងទឹកស្លាប់ក្នុងពេលជាមួយគ្នានោះដែរអង្គការនិងអ្នកជំនាញដែលធ្វើការដើម្បីទប់ស្កាត់ការលងទឹកនិយាយថាការស្លាប់ដោយសារការលងទឹកកើតឡើងដោយសារការធ្វេសប្រហែសកង្វះការយល់ដឹងពីគ្រោះថ្នាក់កង្វះចំណេះដឹងកង្វះជំនាញមើលថែកុមារកង្វះជំនាញហែលទឹកកុមារលេងក្នុងទឹកដោយគ្មានអ្នកមើលថែនិងកង្វះជំនាញសង្គ្រោះបឋមនិងកង្វះគោលនយោបាយដែលផ្ដោតលើការលងទឹកក្នុងភូមិនៅតំបន់ជនបទកុមារពី2ឬ3នាក់បាត់បង់ជីវិតដោយសារលងទឹកដែលភាគច្រើនកុមារទាំងនោះមានអាយុក្រោម10ឆ្នាំកូនស្រីតូចៗទាំងពីររបស់អ្នកស្រីសេតស្រីមុំគឺជាកុមាររងគ្រោះ2នាក់ក្នុងចំណោមកុមារផ្សេងទៀតដែលបានស្លាប់ដោយសារការលងទឹកក្នុងមួយឆ្នាំមួយឆ្នាំនៅកម្ពុជាការលងទឹកគឺជាមូលហេតុនាំមុខគេដែលបណ្ដាលឲ្យកុមារស្លាប់ក្នុងប្រទេសដែលមានប្រាក់ចំណូលទាបនិងមធ្យមរបាយការណ៍របស់អង្គការ UNICEF បានឲ្យដឹងថាកុមារចំនួន 2,200 នាក់ស្លាប់ជារៀងរាល់ឆ្នាំនៅប្រទេសកម្ពុជាដោយសារការលងទឹករបាយការណ៍របស់អង្គការសុខភាពពិភពលោកដែលចេញកាលពីឆ្នាំ2014បានឲ្យដឹងថាជារៀងរាល់ឆ្នាំមនុស្សប្រមាណជាជាង 300,000 នាក់បានស្លាប់ដោយសារការលងទឹករបាយការណ៍នេះបន្តថារៀងរាល់90វិនាទីម្ដងមានមនុស្សម្នាក់ស្លាប់ដោយសារការលងទឹកក្នុងពិភពលោករបាយការណ៍ដូដាលឲ្យដឹងថានៅកម្ពុជាមនុស្សចំនួន4នាក់ស្លាប់ដោយសារការលងទឹកជារៀងរាល់ថ្ងៃប៉ុន្តែរបាយការណ៍របស់អង្គការសុវត្ថិភាពពេលមានបញ្ហាឬហៅកាត់ថា Swim កម្ពុជានិងអង្គការ Help Court ដែលកំពុងធ្វើការពាក់ព័ន្ធនឹងការទប់ស្កាត់ការលងទឹកនៅកម្ពុជារកឃើញថាក្នុងមួយថ្ងៃកុមារចំនួន6នាក់បានស្លាប់ដោយសារការលងទឹកនៅក្នុងប្រទេសកម្ពុជានិងជាច្រើនអ្នកទៀតត្រូវរងគ្រោះរហូតដល់ពិការលោក Conrad Forte ស្ថាបនិកអង្គការ Swim កម្ពុជាលើកឡើងថាការលងទឹកក៏បានបណ្ដាលឲ្យកុមារមួយចំនួនត្រូវរងនឹងការពិការខួរក្បាលដោយសារខ្វះអុកស៊ីហ្សែនក្នុងពេលកំពុងលងទឹកផងដែរ They can't play, they can't go to school, they can't learn, they can't hold
ពួកគេមិនអាចលេងពួកគេមិនអាចទៅសាលាពួកគេមិនអាចរៀនពួកគេមិនអាចកាន់អ្វីបានជាច្រើនដងពួកគេមិនអាចសូម្បីតែសន្ទនាគ្នាពួកគេមិនអាចនិយាយទៅកាន់ឪពុកម្ដាយឬក៏មិត្តភ័ក្តិពួកគេមិនអាចទំនាក់ទំនងហើយវាជាគ្រោះថ្នាក់ដល់ខួរក្បាលយ៉ាងធ្ងន់ធ្ងរវាដោយសារតែខ្វះអុកស៊ីហ្សែនក្នុងខួរក្បាលដូច្នេះនៅពេលដែលនរណាម្នាក់លង់ទឹកហើយត្រូវបានជួយសង្គ្រោះពួកគេត្រូវការស្វែងរកការសង្គ្រោះបន្ទាន់ផ្នែកផ្លូវដង្ហើមហើយបន្ទាប់មកគឺធ្វើចលនាបេះដូងដែលហៅកាត់ថា CPO លោកខុនរ៉ាត់ហ្វតេបន្ថែមថាការលំទឹកភាកច្រើនកាត់ឡើងដោយសារកង្វះការយល់ដឹងពីគ្រោះថ្នាក់កង្វះចំណេះដឹងកង្វះជំនាញមើលថែកុមារកង្វះជំនាញហែលទឹកកុមារលេងក្នុងទឹកដោយគ្មានអ្នកមើលថែនិងកង្វះជំនាញសង្គ្រោះបឋមជាដើមលោកបន្ថែមថាតាមរបាយការណ៍របស់អង្គការ UNICEF និងទូរលេខដែលអង្គការរបស់លោកបានរកឃើញអំពីការស្លាប់របស់កុមារដោយសារលំទឹកធៀបនឹងទូរលេខនៃការស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ឃើញថាចំនួនមនុស្សស្លាប់ដោយសារការលង់ទឹកមានចំនួនច្រើនជាងគ្រោះថ្នាក់ចរាចរណ៍អ្នកស្រីថនណារីរស់នៅភូមិក្បាលកោះឃុំកោះអុកញ៉ាតៃខេត្តកណ្ដាលបានបាត់បង់កូនប្រុសអាយុ4ឆ្នាំម្នាក់ដោយសារការលង់ទឹកទន្លេដែលមានចម្ងាយ200ម៉ែត្រពីផ្ទះស្ត្រីវ័យ37ឆ្នាំរូបនេះប្រាប់ VOA ថាអ្នកស្រីបានទុកកូន3នាក់ឲ្យឪពុកម្ដាយអ្នកស្រីជួយមើលប៉ុន្តែកូនប្រុសទី2របស់អ្នកស្រីបានលួចចេញពីទ្វារខាងក្រោយផ្ទះទៅលេងទឹកដែលបណ្ដាលឲ្យលង់ទឹកនៅរសៀលម៉ោង2ថ្ងៃទី6ខែធ្នូនៅពេលនោះអ្នកស្រីកំពុងធ្វើការនៅកាស៊ីណូអ្នកស្រីបានបន្ថែមថាក្រុមគ្រួសាររបស់អ្នកស្រីបានជួលជនជាតិចាមដើម្បីចុះស្រង់បន្ទាប់ពីកូនប្រុសអ្នកស្រីលិចចូលទឹកអស់រយៈពេលជាង1ម៉ោងបើសិនពីទៅត្រឡប់ក្រោយវិញយើងអាចនឹងយកលុយទៅដោះដូរនឹងទិញជីវិតបានគឺត្រូវទៅយកហើយបងនិយាយទៅបាត់បងកូនដល់យើងថាយើងស្រឡាញ់បំផុតណាប្រវត្តិទៅយកគាត់នឹងគេប្រាប់ខ្លួនមកខ្ញុំស្មារតីស្ទើរតែស្លាប់បាត់ហើយអ្នកស្រីថនណារីលើកឡើងថានៅតាមភូមិឃុំរបស់អ្នកស្រីមិនធ្លាប់មានការអប់រំណែនាំអំពីការការពារការលង់ទឹកពីមុនមកទេអ្នកស្រីបន្ថែមថាអ្នកស្រីនឹងនាំកូនកូនពីរនាក់ទៀតរបស់អ្នកស្រីទៅរៀនហែលទឹកដើម្បីជៀសវាងការលង់ទឹកដោយកូនប្រុសទី2របស់អ្នកស្រីអង្គការសុខភាពពិភពលោកបានរកឃើញថាការលង់ទឹកគឺជាឃាតករសម្ងាត់ដែលបានសម្លាប់កុមារអាយុក្រោម15ឆ្នាំច្រើនជាងគេនៅតាមតំបន់ដែលមានទឹកដូចជាបឹងទន្លេព្រែកស្ទឹងអូរឬស្រះទឹកជាច្រើននៅក្នុងប្រទេសកម្ពុជាគេកម្រឃើញមានសញ្ញាហាមឃាត់ឬសញ្ញាគ្រោះថ្នាក់ផ្សេងផ្សេងពាក់ព័ន្ធនឹងការប្រុងប្រយ័ត្នពីការលង់ទឹកណាសូម្បីតែរបាំងការពារជុំវិញប្រភពទឹកទាំងនោះក៏កម្រមានផងដែរទោះជាយ៉ាងណាលោកហងជុនណារ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានច្រានចោលរបាយការណ៍ដែលបង្ហាញថាក្នុងមួយឆ្នាំមានមនុស្សស្លាប់ដោយលង់ទឹកជាង 2,000 នាក់នៅកម្ពុជាលោកលើកឡើងថាលោកទទួលបានរបាយការណ៍កុមារដែលលង់ទឹកស្លាប់ក្នុងប្រទេសកម្ពុជានៅទូទាំងប្រទេសមានចំនួនពី5ទៅ6អ្នកប៉ុណ្ណោះក្នុងមួយឆ្នាំខ្ញុំមើលរបាយការណ៍របស់ក្រសួងมันមានថាមួយថ្ងៃមានរបាយការណ៍ក្មេងលង់ទឹកហ្នឹង 4-5 អ្នកទេខ្ញុំមិនដឹងថាគេបានទទួលទួលលេខពីណាដែរខ្ញុំមិនដឹងដែរប៉ុន្តែអ្វីដែលរបាយការណ៍ដែលខ្ញុំទទួលហ្នឹងគឺទទួលពីសាលាហ្មងរដ្ឋមន្ត្រីក្រសួងអប់រំដដាលបន្ថែមថាក្រសួងមានការណែនាំនាយកសាលានិងឪពុកម្ដាយឲ្យមានការប្រុងប្រយ័ត្នក្មេងតូចៗពីការលង់ទឹកចឹងណាក្ដីលោកថាក្រសួងមានការងារអធិភាពជាច្រើនដែលត្រូវយកចិត្តទុកដាក់និងដោះស្រាយជារួមគឺយើងក៏ឲ្យសាលានឹងគឺផ្សព្វផ្សាយបាទផ្សព្វផ្សាយទៅដល់សិស្សនៅក្នុងសាលានឹងហាមឃាត់កុំឲ្យគាត់ទៅជិតតំបន់ណាមកថាដែលមានប្រសិនគាត់ចេះហែលទឹកបាទមិនហាមឃាត់កុំឲ្យគាត់ទៅលេងទឹកអីផ្ដេសផ្ដាសបាទទី1ទី2
បាទត្រូវតែមានគ្នាទៅជាមួយបាទមិនត្រូវដើរម្នាក់ឯងទេចំណែកលោកលីសុវណ្ណអ្នកនាំពាក្យក្រសួងសុខាភិបាលថ្លែងថាក្រសួងសុខាភិបាលទទួលបានរបាយការណ៍នៃការលង់ទឹកចំនួន13ករណីក្នុងនោះមាន13អ្នកស្លាប់ដោយសារទឹកចំនួនកាលពីឆ្នាំ2018ហើយនៅក្នុងទឹកចំនួនកាលពីខែសីហាឆ្នាំ2019នេះក៏មានមនុស្សចំនួន13អ្នកបានស្លាប់ដោយសារការលង់ទឹកផងដែរលោកឌីសូវ៉ាន់មិនបានបញ្ជាក់អំពីវិធានការបង្ការនិងទប់ស្កាត់ការលង់ទឹកជាទូទៅនោះទេប៉ុន្តែលោកថាជារៀងរាល់ពេលដល់រដូវវស្សាក្រសួងសុខាភិបាលកម្ពុជាតែងប្រកាសណែនាំប្រជាពលរដ្ឋឲ្យប្រុងប្រយ័ត្នពីការលង់ទឹកនិងគ្រោះថ្នាក់ផ្សេងៗលោកបន្តថាក្រសួងនឹងរៀបចំយុទ្ធសាស្ត្រពាក់ព័ន្ធនឹងការទប់ស្កាត់ការលង់ទឹកនាពេលខាងមុខលង់ទឹកក៏ជាបញ្ហាសុខភាពសាធារណៈដែរដែលតម្រូវឲ្យក្រសួងហ្នឹងដែលមានយុគឋានទទួលបន្ទុកការងារហ្នឹងនឹងរៀបចំយុទ្ធសាស្ត្របាទក៏ដូចជាគោលយោបាយនានាដើម្បីធ្វើយ៉ាងម៉េចធ្វើការអប់រំប្រជាពលរដ្ឋបាទហើយនឹងអន្តរាគមន៍ឲ្យទាន់ពេលវេលានៅពេលខាងមុខនេះបាទកញ្ញា Caroline Lukasik អ្នកសម្របសម្រួលទិន្នន័យប្រចាំតំបន់នៃអង្គការសុខភាពពិភពលោកលើកឡើងថារដ្ឋាភិបាលប្រទេសមានប្រាក់ចំណូលទាបនិងមធ្យមភាគច្រើនមិនបានស្វែងយល់ស៊ីជម្រៅអំពីផលប៉ះពាល់និងមិនមានទូរលេខនៃការស្លាប់ដោយសារការលង់ទឹកជាហេតុធ្វើឲ្យពួកគេចាត់ទុកថាការលង់ទឹកមិនមែនជាបញ្ហាចម្បងដែលពួកគេត្រូវយកចិត្តទុកដាក់When we work with governments at that top policy maker level, usually the first reaction is drowning is in a priority. នៅពេលដែលពួកយើងធ្វើការជាមួយរដ្ឋាភិបាលដែលស្ថិតនៅលំដាប់នៃការសម្រេចចិត្តថ្នាក់កំពូលការឆ្លើយតបដំបូងបំផុតរបស់ពួកគេគឺថាការលង់ទឹកមិនមែនជាបញ្ហាចម្បងដែលត្រូវដោះស្រាយនោះទេពួកគេមានបញ្ហាចម្បងផ្សេងដែលត្រូវធ្វើអង្គការសុខភាពពិភពលោកបានបង្កើតសកម្មភាពចំនួន10ដើម្បីការពារកុំឲ្យលង់ទឹកសកម្មភាពទាំងនោះរួមមានដំឡើងរនាំងបង្ការចូលលេងទឹកបង្រៀនក្មេងៗឲ្យចេះហែលទឹកនិងជំនាញសង្គ្រោះការលង់ទឹកបណ្ដុះបណ្ដាលអ្នកសង្គ្រោះក្នុងការជួយសង្គ្រោះពីទឹកនិងសង្គ្រោះក្រោយស្រង់ចេញពីទឹកនិងពង្រឹងការយល់ដឹងជាសាធារណៈអំពីការលង់ទឹកអង្គការនេះបន្តថារដ្ឋាភិបាលគួរបង្កើតគោលនយោបាយប្រកបដោយប្រសិទ្ធភាពតាមរយៈការកំណត់និងអនុវត្តបទបញ្ជាលើការជិះទូកការដឹកជញ្ជូនតាមផ្លូវទឹកនិងសាឡាងប្រកបដោយសុវត្ថិភាពនិងគ្រប់គ្រងហានិភ័យទឹកជំនន់ជាដើមលោកស៊ុនស៊ីមេភូមិត្រពាំងក្រឡាញ់ស្រុកលំពងខេត្តតាកែវប្រាប់ VOA ថាក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះភូមិរបស់លោកទើបតែមានករណីលង់ទឹកតែម្ដងគត់គឺករណីក្មេងៗចំនួន4នាក់លង់ទឹកស្រះក្រោយផ្ទះលោកបន្តថាកន្លងទៅមានមន្ត្រីចូលអប់រំណែនាំប្រជាពលរដ្ឋពីការបង្ការនិងទប់ស្កាត់ការលង់ទឹកប៉ុន្តែលោកថាការសង្គ្រោះអ្នកលង់ទឹកមិនទាន់ត្រឹមត្រូវតាមបច្ចេកទេសនៅឡើយដូចអត់ដឹងទាំងអស់គ្នាគ្រាន់តែវាលើកអាលាក់លើកអីចឹងជួយលើកអាលាក់ជួយអីចឹងទាំងអស់គ្នាតែគ្រាន់ថាវាអត់មានបច្ចេកទេសគ្រប់គ្រាន់ដែរអ្នកស្រីសេតស្រីមុំនិយាយថាបើអាចទាញពេលវេលាឲ្យត្រឡប់ក្រោយបានអ្នកស្រីនឹងយកកូនទាំងពីរទៅទិញអេតចៃជាមួយបើសិនជាខ្ញុំដឹងតែកូនខ្ញុំគ្រោះថ្នាក់អញ្ចឹងខ្ញុំអត់ទៅណាហើយខ្ញុំនឹកឃើញបើសិនជានឹកឃើញថាគ្រោះថ្នាក់អញ្ចឹងខ្ញុំនឹងយកកូនខ្ញុំទៅតាមខ្ញុំក្នុងរយៈពេល2សប្តាហ៍នៃដើមខែមករាឆ្នាំ2020នេះមានករណីលង់ទឹកជាច្រើនករណីត្រូវបានផ្សព្វផ្សាយដោយបណ្ដាញសារព័ត៌មានមួយចំនួនដែលក្នុងនោះកុមារយ៉ាងហោចណាស់10នាក់បានស្លាប់ដោយសារការលង់ទឹកនេះមិនរាប់បញ្ចូលករណីមនុស្សធំលង់ទឹកស្លាប់និងករណីមិនមានការរាយការណ៍ព័ត៌មានជាដើមករណីនោះមានដូចជាកាលពីថ្ងៃទី1ខែមករាក្មេងស្រីវ័យ13ឆ្នាំចំនួន3នាក់បានលង់ទឹកស្លាប់ក្នុងស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំរាយការណ៍ប្រជាធានីភ្នំពេញនាងខ្ញុំកញ្ញាវិជ្ជា VOA